យុវវ័យនៅពេលបច្ចុប្បន្ននេះតែងតែរអ៊ូថាពួកគាត់គេអាចបានគ្រប់គ្រាន់ទេជារៀងរាល់យប់អញ្ចឹងនៅក្នុងវីដេអូមួយនេះផងដែរនាងខ្ញុំនឹងលើកឡើងនូវមូលហេតុចំនួន5យ៉ាងដែលមូលហេតុចំនួន5យ៉ាងនេះនឹងស្ដែងថាហេតុអ្វីបានជាពួកគាត់គេអាចបានគ្រប់គ្រាន់អញ្ចឹងជាប្រចាំផលវិបាកនៅក្នុងការគេងឬក៏គេងមិនបានគ្រប់គ្រាន់ជារៀងរាល់យប់ដែលកើតមានទៅលើយុវវ័យបើយើងផ្អែកទៅតាមការសិក្សារបស់អ្នកជំនាញតែម្ដងគឺគេលើកឡើងថាមិនមែនកើតមានតែនៅក្នុងប្រទេសកម្ពុជាយើងនឹងតែមួយនោះទេគឺកើតមានស្ទើរតែនៅទូទាំងពិភពលោកដែរហើយដោយយុវជនដែលត្រូវបានគេរកឃើញថាពួកគាត់កំពុងតែមានបញ្ហាគេងមិនបានគ្រប់គ្រាន់ឬក៏គេងយប់ជ្រៅជារៀងរាល់យប់នោះគឺមានរហូតដល់ 62% ឯណោះហើយកត្តាដែលបង្កឲ្យពួកគាត់ចូលគេងយប់ជ្រៅឬក៏គេងមិនបានគ្រប់គ្រាន់ជារៀងរាល់យប់នោះផងដែរត្រូវបានគេរកឃើញដើមហេតុធំចម្បងជាងគេនោះគឺតែកត្តាជាមួយនឹងការចំណាយពេលខ្លាំងពេកជាមួយនឹងអេក្រង់ទូរស័ព្ទឬក៏អេក្រង់ប្រព័ន្ធ Digital ផ្សេងទៀតជារៀងរាល់យប់ចំណាយឯកត្តាបន្ទាប់មកទៀតនោះគឺគេលើកឡើងតែកត្តាជាមួយនឹងបញ្ហាសុខភាពផ្លូវចិត្តរបស់ពួកគាត់ដោយពាក់ទិនជាមួយនឹងការ stress រ៉ាំរ៉ៃឬក៏មានអារម្មណ៍ថាតានតឹងជាប្រចាំក៏ត្រូវបានគេរកឃើញថាវាជាដើមហេតុធំមួយបង្កឲ្យមនុស្សពិបាកក្នុងការគេងផងដែរចូលទៅដល់ចំណុចទី3លើកឡើងទៅលើទម្លាប់នៅក្នុងការញ៉ាំការញ៉ាំខ្លាំងពេកគៀកម៉ោងចូលគេងក៏ត្រូវបានគេរកឃើញថាវាជាដើមហេតុមួយធ្វើឲ្យមនុស្សពិបាកគេងដូចគ្នាដោយបញ្ហានៃការពិបាកគេងនោះអាចនឹងធ្វើឲ្យពួកគាត់មានបញ្ហាចាស់ជាតិអាស៊ីតឬក៏អាចជាបង្កឲ្យពួកគាត់ងាយបាត់ជើងតូចញឹកញាប់ហើយការបាត់ជើងតូចញឹកញាប់នេះត្រូវបានគេរកឃើញថាមានមួយផ្នែកគឺចេញមកពីកត្តាផឹកគ្រឿងស្រវឹងនិងការផឹកកាហ្វេគៀកម៉ោងចូលគេងនឹងចំណុចទី4លើកឡើងទៅកាន់ស្ត្រីតែម្ដងតែកត្តាជាមួយនឹងបញ្ហាពិបាកគេងនៅក្នុងអំឡុងពេលមករដូវតែកត្តាអំឡុងពេលមករដូវហ្នឹងមនុស្សស្រីក៏ប្រកាសជាដឹងហើយថាគាត់តែងតែជួបបញ្ហាចុកឆ្អោពោះជាប្រចាំហើយក៏មានបងប្អូនមួយចំនួនទៀតនោះគឺគាត់ជួបបញ្ហាស្អុះស្អាប់ប្រសាទប្រសល់ក្នុងខ្លួនតែម្ដងដោយកត្តាទាំងអស់នេះនៅពេលណាដែលគប់សំចូលគ្នាទៅគឺពិបាកនៅក្នុងការធ្វើឲ្យពួកគាត់គេងលក់ណាស់ជួនកាលមករដូវ3ថ្ងៃហ្នឹងសឹងតែគេងមិនបានតែ3ថ្ងៃហ្នឹងតែម្ដងនឹងត្រឡប់ចុងក្រោយគឺលើកឡើងតែកត្តាជាមួយនឹងទម្លាប់គេងមិនទៀងទាត់យុវជនមួយចំនួនណាគឺគាត់អត់មានទម្លាប់គេងទៀងទាត់នោះទេជួនកាលគាត់គេងលឿនជួនកាលគាត់គេងយឺតហើយនឹងមានពេលខ្លះនោះគឺគាត់ទម្លាប់គេងថ្ងៃហើយដាច់យប់តែម្ដងអញ្ចឹងទម្លាប់ដែលគេងមិនទៀងទាត់ហ្នឹងគឺអាចធ្វើឲ្យរាងកាយរបស់ពួកគាត់ពិបាកចាប់យកនៅក្នុងការកំណត់ពេលវេលាគេងជាក់លាក់ណាហើយនៅពេលណាដែលពួកគាត់ចង់កែទម្លាប់គេងឲ្យបានទៀងទាត់ឡើងវិញអាចនឹងធ្វើឲ្យពួកគាត់ពិបាកមែនទែនហើយចំពោះភាពពិបាកនឹងដែរគឺតែងតែធ្វើឲ្យពួកគាត់រអ៊ូថាគាត់ពិបាកនៅក្នុងការគេងហើយអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំចង់ប្រាប់នៅដំណោះស្រាយទៅវិញសម្រាប់រាងកាយរបស់យើងបើសិនជាបងប្អូនចង់ទម្លាប់គេងឲ្យបានទៀងទាត់ឡើងវិញណាបងប្អូនចំណាយពេលបង្កើតទម្លាប់នឹងឲ្យខ្លួនឯងរយៈពេល3សប្តាហ៍ពេញទៅនៅពេលដែលបងប្អូនទម្លាប់ធ្វើវាជាប់ជាប់គ្នាជារៀងរាល់ថ្ងៃនោះរាងកាយរបស់បងប្អូនអាចនឹងស៊ាំជាមួយនឹងទម្លាប់ថ្មីនោះជាមិនខានឡើយ